សូមគោរពនឹងជំនឿសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសម្តេចនាយករដ្ឋមន្ត្រីឧបត្ថម្ភសិស្សនីតិអេម្នាក់ៗអស់ទាស់ហ្មងចាតើមានអ្វីខ្លះយើងតាមដានព័ត៌មាននេះទាំងអស់គ្នាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានឧបត្ថម្ភសិស្សនីតិអេចំនួន408នាក់ដោយម្នាក់ៗទទួលបានប្រាក់ស្លឹងបោះពុំនៅឆ្នាំ1514ក្នុងរជ្ជកាលលួងព្រះស្ដេចកនថាវិការ2លានរៀល iPad 1គ្រឿងនិងសៀវភៅច្បាប់អប់រំទូមានរបស់លោកតាក្រមងុយនិងបណ្ឌិតអ៊ូចុងចំនួន2ក្បាលផងដែរការឧបត្ថម្ភសម្ភារៈទុកជាចំណងដៃដ៏ថ្លៃថ្លានេះត្រូវបានធ្វើឡើងក្នុងឱកាសដែលសម្ដេចអញ្ជើញជួបសំណេះសំណាលនិងប្រគល់រង្វាន់ដល់សិស្សប្រឡងជាប់សញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិឬយើងហៅថាបាក់ឌុបសិស្សឆ្នាំនីតិអេចំនួន408នាក់នៅវិមានសន្តិភាពនាព្រឹកថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2018នេះបើតាមប្រសាសន៍សម្ដេចនាយករដ្ឋមន្ត្រីប្រាក់ស្លឹងនេះគឺជាប្រាក់ដែលត្រូវបានបោះពុំនៅឆ្នាំ1514ក្រោយលួងព្រះស្ដេចកនឈ្នះស្រីបាទសុគន្ធបនប្រាក់ស្លឹងនេះត្រូវយកពីប្រទេសហូឡង់មកវិញដើម្បីយកមកបោះពុំសារជាថ្មីនៅប្រទេសសិង្ហបុរីដែលធ្វើពីមាសផងពីប្រាក់ផងក្នុងគោលបំណងឲ្យដឹងថាខ្មែរមិនមែនតើបតែមានប្រាក់ចាយនោះទេហើយថែមទាំងមានចាយតាំងពីសម័យមុនទៀតឯណោះសម្ដេចតេជោហ៊ុនសែនបានថ្លែងបន្តថាប្រាក់ស្លឹងនេះគឺជាប្រាក់តំណាងមួយនៃដំណាក់កាលដែលមានប្រទេសជាច្រើនចូលមករកស៊ីនៅប្រទេសកម្ពុជាកាលពីសម័យមុនទន្ទឹមនឹងការឧបត្ថម្ភ iPad សម្ដេចតេជោក៏បានដាស់តឿនសិស្សនីតិអេទាំងអស់មិនត្រូវយកទៅលេងហ្គេមពេកនោះឡើយសម្ដេចបានផ្ដាំផ្ញើដល់សិស្សនីតិអេទាំងអស់ប្រឹងប្រែងរៀនសូត្រទៅមុខបន្ថែមទៀតដើម្បីឲ្យក្លាយជាធនធានជាបញ្ញវន្តដ៏ល្អសម្រាប់សង្គមជាតិសម្ដេចតេជោហ៊ុនសែនបានថ្លែងអំណរអគុណដល់អុកញ៉ាលៀងខុនដែលបានជួយឧបត្ថម្ភជា iPad ដល់សិស្សនីតិអេប៉ុន្មានឆ្នាំចុងក្រោយនេះថវិកាសម្រាប់ចំណាយលើ iPad នេះមានទំហំទឹកប្រាក់ប្រមាណ $200,000 អាមេរិកសម្ដេចតេជោហ៊ុនសែនបានសូត្រកំណាព្យលោកតាក្រមងុយមួយវគ្គដែរដែលមានខ្លឹមសារអប់រំថាបើចង់ស្រាលខ្លួនរៀនសូត្រឲ្យមួនឲ្យមាំឲ្យស្ទាត់កុំចេះស្ទាក់ស្ទើរល្ងីល្ងើអត់បត់បើចេះប្រកបប្រាក់រត់តាមហៅជាមួយគ្នានេះសម្ដេចនាយករដ្ឋមន្ត្រីក៏បានឧបត្ថម្ភដល់នាយកនាយិកាដែលដឹកនាំសិស្សមកម្នាក់ៗទទួលបានប្រាក់ស្លឹងមួយសៀវភៅអប់រំរបស់លោកតាក្រមងុយនិងបណ្ឌិតអ៊ូចុងថវិកាមួយលានរៀលផងដែរដោយឡែកសាលាដែលមានសិស្សនីតិអេទទួលបានថវិកា3លានរៀលចាគឺពិតជាត្រៃអរមែនទែនចំពោះសិស្សឆ្នើមនីតិអេចំនួន408នាក់សម្ដេចហ៊ុនសែនគាត់បានឧបត្ថម្ភនៅ iPad មួយគ្រឿងទឹកប្រាក់2លានរៀលហើយនឹងប្រាក់ស្លឹងនិងសៀវភៅអប់រំទូមានរបស់លោកតាក្រមងុយនិងលោកតាអ៊ូចុងចំនួន2ក្បាលផងដែរចាគឺពិតជាត្រេកអរមែនទែនហើយប្រាក់ស្លឹងនេះផងដែរគឺជាលើកទី1ហើយដែលនាងខ្ញុំបានលើ
គឺវាធ្វើឡើងពីមាសផងពីប្រាក់ផងដែលបោះពុំនៅក្នុងឆ្នាំ1514គឺនៅសម័យលួងព្រះស្ដេចកនចាសិស្សឆ្នើមនិទេសអេទាំង408នាក់ក៏ដូចជាលោកគ្រូអ្នកគ្រូដែលបានទៅចូលរួមពួកគាត់ពិតជាមានសំណាងមែនទែនដែលមានឱកាសទទួលបានប្រាក់ស្លឹងនេះពីសម្ដេចនាយោចាគឺពិតជាចង់បានមែនទែនចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាហើយក៏សូមអធិស្ឋានបើសិនជាការអានក៏ដូចជាការថាអធិប្បាយទៅខុសឆ្គងលឺលួសនៅចំណុចត្រង់ណាក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចា៎សូមអរគុណសូមគោរពលា